អញ្ញាគ្រប់ជំរាបសួរលោកលោកស្រីអ្នកកញ្ញាប្រិយមិត្តទូទាំងសកលជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធី1 2 3 Express ថ្ងៃនេះជួបបងប្អូនគឺស្រស់ស្រាយមែនទែនមករត់ពីព្រោះថាបងប្អូនទាំងអស់គ្នាមើលតែឈុតពិធីកោបធីកានេះគឺដឹងហើយគឺថាភីងភីងតែម្ដងពីព្រោះថាតារាកូរ៉េសប្ដាហ៍នេះគឺគាត់ក៏ភីងដូចគ្នាដែរជីវិតគេក៏ភីងរូបរាងគេក៏ភីងភីងគ្រប់យ៉ាងសក្ដំជីវិត Express របស់យើងក៏ភីងដែរបងចម្រៀងភីងភីងភីងគ្រប់យ៉ាងគឺភីងភីងភីងហ៎អូខេអញ្ចឹងសម្រាប់កម្មវិធីរបស់យើងគឺតែតែផ្ដល់ជូននៅអ្វីដែលថ្មីថ្មីសម្រាប់ចំណីអារម្មណ៍ចុងសប្ដាហ៍បាទបងប្អូនអរគ្នាអាចទទួលយកនៅសកម្មភាពមួយចំនួនដែលមានការចូលរួមពីតារាកញ្ញាផងជាមួយនឹងបេក្ខជនបេក្ខនីដែលគាត់បានមកចូលរួមផងដែរអញ្ចឹងអ្វីដែលសំខាន់នោះគឺថាតើអ្វីដែលគាត់ត្រូវដេតមួយគ្នាអ្វីហ្នឹងក៏បងប្អូនអរគ្នាគាត់ចាប់អារម្មណ៍ដែរដោយសារតែគាត់ចង់ដឹងថាតើអ្វីហ្នឹងជាមើលគេនិយាយគ្នារឿងអីគេមានអីសួរគ្នាគេឆ្លើយមួយគ្នារបៀបម៉េចមែនតើបងប្អូនទាំងអស់គ្នាសូម្បីតែយើងទាំងពីរអ្នកហ្នឹងពេលមើល monitor ម្ដងម្ដងពេលខ្លួនខ្មាំងគាត់ដែរតើទៀនជំនួសទៀតទៅពេលខ្លះចាហើយសម្បីមើលចាឧទាហរណ៍បើសិនតែយើងនៅក្នុងរូបភាពនឹងជាមួយគាត់អូខេតើយើងនឹកឃើញអាសនុនឹងអញ្ចឹងដូចគាត់អស់មកណាមែនតើអារម្មណ៍ខុសគ្នាបើប្រឡងមកដូចយើងដូចថាតារាគេយល់គាត់បរោះចាហើយបែកខណារីអឺអ្នកចូលលេងនៅបែកខណារីអញ្ចឹងបរោះគេមានសំណួរសួរទៅនារីដល់ពេលយើងតារាគេយល់សប្តាហ៍នេះនារីថាគេទៅទៅអូយបងកំភៃអត់ប្របាឯងគាត់ថាបែកបានន័យថាតារាកញ្ញុះដែលចូលរួមនៅក្នុងសប្តាហ៍នេះបើទោះបីជាគាត់ជាសភាពរីប៉ុន្តែមិនសភាពប្រមាថដូចឈ្មោះទេថាគាត់ហ្នឹងក៏អ្នកដែលពូកែវោហាសັບណាស់ដែរអូខេអូខេអញ្ចឹងមុននឹងជួបជាមួយវត្តមានតារាកញ្ញុះរបស់យើងនៅក្នុងសប្តាហ៍នេះអនុញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធី Pepsi Express រុចជាតិ Strawberry Express Express yourself Cambodia Beer បង្កើនភាពស្និទ្ធស្នាលទឹកក្រូចអាយសកូឡាជាមួយអាយកូឡាមកហូបអីក៏ឆ្ងាញ់ចង់នឹងថាតើតារាចម្រៀងក្នុងសប្តាហ៍នេះជាតារាគេដែរសូមស្វាគមន៍វត្តមានតារាចម្រៀងចូលមកកាន់វេទិកាអូខេគូដេសូគូដេសូបរឡាអើញ៉ាត់ខ្ញុំថាភីងភីងហើយមកដល់គឺគេស្រស់ស្រាយគឺរស់រាយរាក់ទាក់ចឹងហ្មងស្រស់ស្រាយតាពេលយកបងសមាសម័យថាថ្ងៃហ្នឹងមករដ្ឋធិការគាត់តាក់តែឈូកដល់ចឹងមកស្ៀតដល់ដឹងតែបងរឡាចាដឹងគ្រប់រឿងនេះគាត់ដឹងគ្រប់រឿងហ្មងចាដឹងតែណាអត់ដឹងចាំពីណាពីណាលោកកលគ្រប់រឿងណាចារឿងណាដែលខ្ញុំអត់ដឹងគឺគាត់នឹងដឹងខ្ញុំតែយកទៅស្ៀមមកតែអ្នកចំណេះដឹងទូទៅសុខសប្បាយបងមករយៈនេះចាសុខសប្បាយធម្មតាមកសុខសប្បាយសុខសប្បាយចាសុខសប្បាយអូខេឥឡូវចង់សួរទៅរ៉ូឡាតាក់តងជាមួយនឹងកម្មវិធីរបស់យើងណាគិតថាចូលរួមកម្មវិធីនេះមកនេះមកយកលុយបាន1លានឬក៏4លានបើតាមជីវភាពខ្ញុំចង់បាន4លានតែប៉ុន្តែបើតាមសមត្ថភាពអានោះយើងស្មានអត់ទាន់ដឹងដែរយើងចាំមើលដៃគូយើងដែរអាស្រ័យលើជីវភាពគឺចង់ហ្មងគេដាក់ខ្លួនអាចប្រហែលបន្តិចបានទេបងរ៉ូឡាថាតើបេក្ខជនមានលក្ខណៈសម្បត្តិបែបណាដែរដែលបងនឹងអាចជ្រើសរើសគាត់ទៅវគ្គចុងក្រោយធម្មតាធម្មតាអូនគឺថាចាស់អាចឆ្លាតមានលុយសំខាន់តែជាងយកអ្នកមានលុយទៀតធម្មតាធម្មតាចាំមកមើលបងយកគាត់អ្នកមានលុយមកស្រាប់ចាំបងចង់បាន4លានទៅវិញអត់ទេបងយកគាត់មកនោះគាត់មិនជួយទុកដាក់គាត់ទេជួយទុកដាក់ចាំមានគាត់មានលុយទៅបងជួយទុកដាក់គាត់ចាំបងពាក់ព័ន្ធអីគាត់ហ៎ពាក់ព័ន្ធគាត់ជួនកាឥឡូវកម្មវិធីគេមានដេតចាជួនកាអ្នកខ្លះអ្នកសិល្បៈគាត់ដេតកម្មវិធីបងអាចជាកម្មវិធីអត់បាយទេខ្ញុំថាឲ្យថាបិទបាច់ប្របាក់សំនួរឥឡូវទៀមសំនួរឲ្យនៅអត់ខ្ញុំខ្លាញ់ហ្នឹងបាយតាយ៉ាងណា reflect ចាំចាំចាំស្ដែងចាអូខេអញ្ចឹងឥឡូវយើងបានឃើញហើយសម្រាប់តារាគយល់របស់យើងគឺអាចនឹងមានឱកាសនៅក្នុងការselect ជ្រើសរើសជាមួយនឹងបេក្ខជនរបស់យើងដល់ងាយស្រួលព្រោះថាភាពលះហាលហួនរបស់តារាគយល់
ប្រកាសជារកឃើញអ្នកណាដែលត្រូវជាដៃគូដើម្បីមានឱកាសទៅវគ្គចុងក្រោយបាទព្រោះថាវាមិនអាចរើសអ្នកដែលស្ទូបានទេប្រកាសតែញាប់ស្ងអីហ្នឹងញាប់ស្ងអីទៅក្នុងលហាលហូនមួយចាស្រីតមួយអូខេបងប្អូនទាំងគ្នាដូច្នេះចង់ដឹងថាតើបេក្ខជនទាំង5រូបដែលគាត់ចូលរួមហ្នឹងមានសមត្ថភាពរូបរាងពួកគាត់ជាអ្នកណាគេខ្លះដែរដូច្នេះសូមអញ្ជើញទៅជួបជាមួយនឹងបេក្ខជនទាំង5រូបដូចតទៅសូមជើញបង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 អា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 អូយូយូនេះគាត់នឹងវាស្រាលហើយអូខាងនេះបានដែរហើយវ៉ាន់ទូស្រីអេកស្ប្រេសទូសកុំមកកាន់វារេសស៊ីងហ្គេបាទនៅក្នុងវគ្គនេះផងដែរទស្សនជនអស់គ្នានឹងបានទស្សនាជាមួយនឹងការប្រគំបច្ចេកនៅវិញ្ញាសាថ្មីមួយទៀតហើយតែបេក្ខជនទាំង5គាត់មានពេលវេលានៅក្នុងការធ្វើខ្លីមែនតើបាទវគ្គនេះបើសិនជាអ្នកធ្វើបានល្អប្រកាសថានឹងមានឱកាសទៅ3អ្នកបន្តទៀត2អ្នកដែលធ្វើអត់បានល្អនៅក្នុងវគ្គនេះនឹងត្រូវជម្រុះហើយមិនមែនទេតើបងរត់តាមរយៈការបង្ហាញជាមួយនឹងរូបភាព highlight មិញហ្នឹងណាខ្ញុំមើលទៅដល់5អ្នកតំណងតំណងតំណងហ្មងតំណងពោពេញទៅដោយកម្លាំងហើយសំខាន់ថែមទៀតគឺសង្ហាសង្ហាសក់សំជាមួយរាជការរបស់យើងក្នុងកម្មវិធីរបស់យើងយកមកសិតតែខ្ជូខ្ជូទាំងសង្ហាទាំងស្រស់ស្អាតមកតែខ្ជូដល់ដល់បង្រិតគេនិយាយជុំគ្រប់គ្នាឆ្ងល់ហ្នឹងអូខេអរគុណច្រើនចឹងមុននឹងជួបជាមួយនឹងការប្រគល់បច្ចេកទេសរបស់បេក្ខជនទាំង5អញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីហេសៀអេកស្ប្រេសរុជិតស្ទូបរីឆ្នះឆ្នះឆ្នះរង្វាន់អូស្ទែCambodia Supreme រសជាតិល្អបំផុត Supreme always work ពេលជាប់កំឡុង work work បង្កើនធម៌ពលអត់ឈប់ឈរបាទដូចជាដាននិយាយមែនទៅក្នុងមកគេសុំស្គាល់អូនមែនតាឈ្មោះអីដែរខ្ញុំឈ្មោះហុងយូបងហុងយូបាទបងខ្ញុំឈ្មោះលំហួរលំហួរខ្ញុំឈ្មោះលឿនវិរៈបងវិរៈខ្ញុំឈ្មោះប៊ុនអ៊ីនប៊ុនអ៊ីនខ្ញុំឈ្មោះលីហួរបងលីហួរទាំង5នាក់ហ៊ានចាប់នៅនៅបងនៅនឹងហ៎ចាប់បងធ្វើការរៀនគួរបន្ថែមហ៎បងបងបងតែសាឡាចាប្រៀបនៅក្នុងការបំអាប់ដើម្បីឡើងមកប្រកួតនៅក្នុងកម្មវិធី One to Three Express ចាពៀនពីភាពរហ័សរហួនពៀនពីតិចនិចនៅក្នុងការយកចិត្តតារាគិតយូរអីចឹងហ៎ចង់រៀនទេចង់មកចង់ចង់ហ៎ដាក់ពាក្យ3ឆ្នាំទៀតបងបើកថ្នាក់ឯណាចាអរគុណនឹងរងចាំទៅខ្ញុំបាន200ម្នាក់ម្នាក់100%បងខ្ញុំ60បានតិចម៉េះមិញខំតសាថាខ្លាហានសខាសខាមមមរៀងច្រើនបីខ្លាចខកម្ដងខ្លាចខកម្ដងហ៎ទាំង5នាក់មានបានស្វែងយល់ពីតារាគិតយូរតាមរយៈ social media អីហ៎បាទបងបានបានខ្លះខ្លះដែរបានធ្លាប់បងបានធ្លាប់ណាធ្លាប់អីគេអូនធ្លាប់មើលកម្មវិធីអូខេអញ្ចឹងទាំង5នាក់ជាក់ស្ដែងគឺយើងអាចយកទៅទាំងអស់គ្នាហើយយើងចង់ដឹងថាតើការជួបរូបបែបណាយើងទៅទស្សនាលក្ខន្តិកៈទាំងអស់គ្នា Racing Game គឺជាវគ្គដែលតម្រូវឲ្យបេក្ខជនឬបេក្ខនារីទាំង5រូបប្រកួតគ្នាក្នុងវិញ្ញាសាហ្គេមផ្សេងៗដើម្បីទទួលជ័យជំនះហើយនៅក្នុងចំណោមបេក្ខជនឬបេក្ខនារីទាំង5រូបមាន2រូបនឹងត្រូវជម្រុះចេញពីកម្មវិធីរីឯបេក្ខជនឬបេក្ខនារីដែលទទួលបានជ័យជំនះនឹងមានសិទ្ធិទៅប្រកួតនៅវគ្គបន្តអូខេអញ្ចឹងសម្រាប់វិញ្ញាសារបស់យើងគឺមានឈ្មោះថានំក្រោយស្ទូចស្នែងស្ទូចស្នែងស្ទូចមាត់ហ្នឹងទៅចាអញ្ចឹងយើងដាក់នៅក្បាលចឹងមក
អូខេអញ្ចឹងដូចដល់ខ្ញុំបានឃើញគឺក៏ឃើញហ្នឹងនំហ្នឹងគឺនៅមុខយើងហ្នឹងហើយអញ្ចឹងយើងយល់តន្តិចមកដល់មាត់ហ្មងប៉ុន្តែលក្ខខណ្ឌរបស់យើងឲ្យញ៉ាំនំឲ្យអស់ឬក៏បានច្រើនជាងគេអ្នកហ្នឹងឯងមានអតិភិបប៉ុន្តែនៅក្នុងលក្ខខណ្ឌមួយបើសិនជាធ្វើឲ្យនំហ្នឹងជ្រុកដីចាគឺធ្លាក់ស្វ័យប្រវត្តិអញ្ចឹងទៅ5នាក់បានន័យថាយើងធ្វើដោយប្រុងប្រយ័ត្នខ្ពស់កុំឲ្យជ្រុកណាចាអូខេអញ្ចឹងយល់ហើយណាស្លន់ហ្នឹងណាបងជិះកម្លាំងចិត្តអូខេបើសិនជាយើងអត់ប្រយ័ត្នធ្វើឲ្យនំហ្នឹងធ្លាក់បាទអ្នកផ្សេងទៀតគឺគេឡើងស្វ័យប្រវត្តិគេឡើងស្វ័យប្រវត្តិបណ្ដោយចាំតែប្រយ័ត្នទាំងអស់គ្នាចាអូខេត្រៀមចាប់ផ្ដើមកម្មគួនសុំជើង1 2 3ចាប់ផ្ដើមចាអរ៉ៃចូលមួយមួយណាព្រៀងកុំកុំយកខាងពេកព្រៀងព្រៀងអើយកស្រេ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 ធ្វើឲ្យចូលមាត់ធ្វើឲ្យចូលមាត់ខាងទីចុងទៅមុនឬយ៉ាងណាដាក់ដៃចុះដាក់ដៃចុះកុំកាន់មុខដាក់ដៃចុះណាប្រយ័ត្នព្រៀងខាងពេកដាច់នំអូនណាអូនណាអូនកុំស្ទាត់ត្រែមិនធ្វើបងនេះថាយើងរត់តិចនិចបែបណាធ្វើមិនឲ្យចូលមាត់យើងអូបងបងប្រខាងនេះចូលហើយតែចូលប៉ំប៉ំដូចមិនពេញពេញមាត់ហ្នឹងណាអូ no ចាចូលហើយចាញ់វិញចាញ់វិញម៉ែចាអត់ពេលខាងខាងខឹងនំវិញគាត់តិចអត់ឯងគាត់តិចគាត់តិចណែបងនេះចាំតែនេះអូកលៀនដាក់មកកលៀនដាក់ពោះមកតិចពិបាកវិញលៀនដាក់ទៅទៅនោះបាត់អើយនោះយើងអូបំបត្តិចុះវ៉ាវមុននឹងមិនដាក់អស់មួយបាត់យកតាមដាក់យកអឺទៅកូនបាក់បាក់បាក់បដោយអត់មានទម្ងន់ធ្លាក់មកទេតោះទៀមជួបវាអូនជួបវាទៅមកជួបយកទៅឡោះមកឡោះមកឡោះមកគេនឹងលេបអូជួបអូនជួបនឹងគាត់នឹងវាស្រាលហើយអូខាងនេះបានដល់ហើយចាំពីនេះឯងអត់ញ៉ាំបានណា3នាក់ទៀតទៅលហើយតែបិះបិះទៅចាញ់អូននេះនេះបងមាននេះនេះនេះខាងនេះខាងនេះហូបបានខាងនេះហូបបានមួយទៀតដែរតែដល់ពេលរបូតអាកតុយនឹងមកបងទៅលេវាលេងមកអូយវាអស់ទម្ងន់បាត់ចាអូខេបងប្អូនទាំងគ្នាមានបាយជន2នាក់ឯដែលគាត់អាចញ៉ាំបាននៅឡើយតែ3នាក់ទៀតចាំមើលថាតា3នាក់ទៀតមានម្នាក់ណាទៅដែលអាចញ៉ាំបានបានហើយបានហើយតោះបើសិនជាបាយជន2នាក់ទៀតគាត់អាចញ៉ាំអស់ដូចគ្នាអញ្ចឹង2នាក់គាត់គឺនឹងជំរាបលាហើយតែដោយសារគាត់មកប្រទេសបាត់ទីញ៉ាំអត់អស់អញ្ចឹង2នាក់គាត់នៅជំរាបសុខឆ្ងាញ់អូននំក្រូចខ្មែរយើងឆ្ងាញ់ហ៎ឆ្ងាញ់បាក់គាត់មកស្គាល់ទៅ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 មកអូនឯងស្រីហេតុតែដាក់ជុំវិញបានស្វាយយល់ពីនំហ្នឹងញ៉ាំបានតាំងមុនគេប៉ុន្តែបាត់មកឡត់ស្ទៀតតិចណាគេព្រោះវាស្រាលពេកនឹងដល់ពេលអញ្ចឹងរ៉ូឡានឹងឃ្លានមិនទេណាបងរ៉ូឡាមើលបណ្ដាលេទុំមាត់បណ្ដាអូញ៉ាំទៅអូនញ៉ាំអូអូយវិញបានអូនទៀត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 អូខាងនេះគេ shock ហ្នឹងនេះគេ shock អូនអូនចូលអូនជួបអូនដាត់យើងដាត់យើងព្រោះដាត់មកអូនដាត់យើងមានសារអូនចិត្តបានអូទាញមកទាញចូលហ្នឹងចិត្តចូលមកអូនចិត្តចូលមកហ្នឹងខាងនេះវាទនីបណ្ដោយអើអាទីហ្នឹងគេបាល់ហើយណាបាទទៅញ៉ាំបានតែមុនគេទៀតចូលចូលតើកាបងឈៀងឲ្យស្ដាប់ពេលមានអារម្មណ៍ល្អនៅក្នុងការញ៉ាំអត់ដែរអូខេអូខ្ញុំមិនបានអូនកុំបន្លាយបានទៅពេលមិនបានទេអូណាមកបាត់ទៅអស់ហើយឈ្នះបងអូស្ដាប់តែពេលញ៉ាំមួយគេមុនឯងខ្ញុំលេងទុយនឹងអូនឯងតែប្លែកខ្លាំងមកចូលមកបន្តិចក៏អត់ហើយណារបូតរបូតតែកុំញ៉ាំនឹងខ្សែអូនចូលមកអូនប្រថុយអអញយកមកគេតាមានតាន់អស់ណាជាងកាត់ទៅអូនឯងចូលវត្តភ្លាមលឿនទៅវត្តបណ្ដោយឈ្នះវិញ
លេតបាត់ឈ្នះវិញមិនអោយហ៎ទៅពីអនអូទៅពីអនណែគួសោះអូខេឥឡូវអនអរឯងឃើញគេញ៉ាំឆ្ងាញ់ហ៎ញ៉ាំងងចេះឥឡូវចេះណែហ៎ហ៎ហ៎ដល់មកគ្នាទៅមិនដៃចាំបណ្ដោយទៅអឺអូខេតោះមើលរត់ឃើញថាលទ្ធផលបងប្អូនទាំងគ្នាគាត់បានឃើញហើយគាត់ញ៉ាំបានមុនគេបណ្ដោយគេបណ្ដោយដល់ពេលគាត់រហូតដាក់មួយម៉ាត់អស់ដែរគាត់ក៏លេងមើលខ្ញុំខ្ញុំមើលទៅគាត់គាត់ស្មានគឺនិយាយថាគាត់ស្មានថាខ្ញុំអត់ឲ្យធ្វើឲ្យប្រឡែងអញ្ចឹងណាតែអញ្ចឹងគាត់ប្រឡែងអាហ្នឹងទៅខកការបណ្ដោយតែព្រោះថានេះគឺជាចំណុចធ្វើប្រហែសមួយរបស់ខ្លួនឯងហ្នឹងឯងចាឬមួយក៏ជាចាក់ខ្លួនឯងឲ្យចាញ់មកខ្ញុំដឹងរឿងមួយហើយជួនកាលទៅគាត់ឃើញបងសង្ហាពេកហ៎ព្រៃផាច់ភាំងស្មារតីភ្លឹបលេបទៅបណ្ដោយអញ្ចឹងដាច់តែប៉ុណ្្នឹងដែរអូខេតើឥឡូវយើងរកឃើញហើយអ្នកដែលញ៉ាំនំបាន3នាក់មានឱកាសធ្វើវគ្គបន្តបានហើយអរគុណសម្រាប់ពួកគាត់ទាំងពីរដែលបានចូលរួមបាទមិនស្អុយទេយើងមានឱកាសជួបគ្នានៅដួន10ឆ្នាំក្រោយទៀតបាទកម្មវិធីការបត់ឯងហៅមករត់ទៅបានជួបគ្នាអរគុណណាពីកម្មវិធី Covid Express សម្រាប់ផ្ដល់ជូនផងដែរអូខេចុះសម្រាប់វគ្គក្រោយបងប្អូនទាំងនេះនៅបានទស្សនាជាមួយនឹងការដេតរវាងបេក្ខជនទាំង3ជាមួយនឹងតារាក្រុមរបស់យើងនៅក្នុងពេលវេលានេះសូមអនុញ្ញាតសម្រាប់មួយ pleasant ចៃរ៉ូឡាសប្ងៃគាត់គាត់មករយដែរចានេះខ្ញុំគឺថាអត់មានធ្វើអីទាំងអស់ចាចាអត់ធ្វើអីទេធ្វើអីទេចាំខ្ញុំចាំបាទបើកមកអង្គុយចាំដល់ទេវតាធ្លាក់លុយមកបានណាអូនេះរបស់បេក្ខជនពងស្វែងយល់អំពីទ្រព្យរបស់បងរ៉ូឡាសួរតែគាត់មករបរអីណា1 2 3 express សួស្ដីគុំមកកាន់វា Dating Game បាទមិនបានឃើញហើយណាសម្រាប់បាយជូនទាំង3ត្រូវចាត់អត់ដបងខ្ញុំត្រូវទាំងអស់បងចាតាមមកគឺត្រូវហ្មងដបងគឺត្រូវមកប៉ះតែចេះបងរ៉ូឡាក៏ចេះបាត់បែនហ្មងបើសិនជាថាម្នាក់ហ្នឹងគាត់បាត់បែនផ្លឹងណាបងរ៉ូឡាទៅបែនផ្លឹងចាផ្លឹងហ្នឹងវិញស្រួលហ៎ស្រួលចូលគ្នាចឹងវគ្គនេះគឺអត់មានទូរទស្សន៍វិធីកអីទៅជួយសួរនាំជាតិចែកយីទេគឺថារ៉ូឡាជាមួយនឹងបាយជូនទាំង3យល់ចិត្តគ្នាទៅណាចាប៉ុន្តែយ៉ាងណាអាចទៅនាំគ្នាទៅយល់លុយបានចាប៉ុន្តែបងរ៉ូឡាយ៉ាងណាត្រូវដឹងណាខ្ញុំនឹងមករត់ក៏លួចមើលដែរអូចឹងមិនថាអូនឯងអាចមើលដល់ចំហបានមើលតែប៉ុណ្ណាឯងតែវិញចាខ្ញុំចង់ថាអៀនសិនអូយអៀនអូខេយើងអៀនគេបានប៉ុន្តែបេក្ខជនអត់អាចអៀនបានទេព្រោះបេក្ខជនតកណាអៀនវាជាចំណុចខ្សោយត្រូវបងដុល្លារអាចនឹងធ្វើការជ្រើសរើសអ្នកណាដែលមានភាពក្លាហានជាងចាអញ្ចឹងបេក្ខជនក៏ត្រូវតែមានភាពក្លាហាននៅក្នុងការឆ្លើយសំណួរមានភាពក្លាហាននៅក្នុងការសួរសំណួរត្រឡប់ទៅវិញយកគុំខ្លាចគាត់គាត់សួរយើងយើងក៏មានសិទ្ធិក្នុងការសួរគាត់ដែរគាត់សុំលេខយើងយើងសុំលេខគាត់វិញអូខេខ្ញុំ add friend គ្នាទៅវិញទៅមកដើម្បីជាការរាប់អានចាបងប្អូនអ្នកចង់ដឹងថាតើការ date ជាមួយនឹងបេក្ខជនទាំង3រូបយើង date ម្ដងម្នាក់ពិតមែនប៉ុន្តែយើងជួបបែបណាយើងទៅទស្សនាលក្ខន្តិកៈទាំងអស់គ្នានៅក្នុងវគ្គ dating game នេះបេក្ខជនឬបេក្ខនារីទាំង3រូបនឹងត្រូវធ្វើការណាត់ជួបមួយទល់នឹងមួយជាមួយតារាកិត្តិយសម្ដងម្នាក់ដើម្បីស្វែងយល់ពីចិត្តគ្នានៅចុងបញ្ចប់នៃវគ្គនេះតារាកិត្តិយសនឹងធ្វើការជ្រើសរើសយកបេក្ខជនឬបេក្ខនារីចំនួន1រូបប៉ុណ្ណោះដើម្បីបន្តទៅលេង game ចុងក្រោយជាមួយតារាកិត្តិយសរបស់យើងឬហៅថា couple game សួស្តីសុខសប្បាយសុខសប្បាយអូសប្បាយចិត្តមែនតើថ្ងៃនេះលើកទី1ណាដែលក្នុងមួយថ្ងៃអាចជួបបរិសុសង្ហាច្រើននេះបាទអូខេឈ្មោះអីដែរឈ្មោះលីហួរបងលីហួរឈ្មោះកូនកាត់ចិនហ្មងណាបាទមានអីសួរវិញ
ចបងឈ្មោះអីដែរបងរ៉ូឡារូឡាឈ្មោះប្រុសមែនបងឈ្មោះរ៉ូឡាអូនណាសំគ្នាហ្មងអេអូខេសម្រាប់ថ្ងៃនេះការពិតទៅយើងតែស្គាល់គ្នាពីមុនទេប៉ុន្តែជាការ dating ដែលមនុស្សពីរនេះអត់ដែរស្គាល់គ្នាសោះខ្ញុំគិតថាអត់សូវមានទេជាទូទៅរដងធ្លាប់ dating ម្ដងក្នុងជីវិតតែតែ6ដងដែរធ្លាប់មានសង្ស័យអត់បាទធ្លាប់ឥឡូវមានសង្ស័យអត់អត់ទេច្បាស់អត់ចាំយកចាយហ្នឹងហើយពីដើមមកធ្លាប់មានសង្ស័យដែរបែបគ្នាបាទហេតុអីអត់ចេះយកចិត្តគ្នាហេតុផលងាយងាយមែនស្គាល់គ្នារយៈពេលប៉ុន្មានបានបែកគ្នាពេលខ្លះយើងមើលចិត្តគ្នាអត់ត្រូវអាចនឹងបែកគ្នាដែរព្រោះថាយ៉ាងយូរថាបាទតិតទៅពីតិតខ្លះទៅ3ឆ្នាំមាន13ឆ្នាំអញ្ចឹងមកដល់លើសរុបជារួមតែលេងអូរាប់លេងអស់បាទបាទចាអញ្ចឹងបើសិនជាអនាគតឧទាហរណ៍មានជំរើស3អឺស្អាតស្អាតឆ្លាតហើយនឹងមនុស្សស្អាតយល់ចិត្តជ្រើសរើសយកមនុស្សប្រភេទណាអងយល់ចិត្តល្អជាងអញ្ចឹងមូលហេតុអីអឺមូលហេតុថាយល់ចិត្តអញ្ចឹងយើងអាចស្រឡាញ់គ្នាបានយូរហើយអឺឆ្លាតយ៉ាវាល្អហើយតែសំខាន់យើងនេះអញ្ចឹងណាយើងវាប្រវាយល់ចិត្តគ្នាយើងបាក់យល់ចិត្តគ្នាអញ្ចឹងណាអូបាក់យល់ចិត្តគ្នាគាត់ឆ្លាតទេព្រោះថាយើងអត់យល់ចិត្តគ្នាអូមានន័យថាគាត់អត់ឆ្លាតអត់ទៅឲ្យតែយល់ចិត្តគ្នារស់នៅមួយគ្នាបានអូខេចុះបើសិនជាអនាគតទៅពេលខ្លះយើងចង់មានស្នេហាប៉ុន្តែកាលៈទេសៈមកលើដូចហួរអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃចេះតែបែកគ្នាជួបបែកជួបបែកអញ្ចឹងមួយថ្ងៃណាមួយឲ្យគ្រូសាស្ត្រជ្រើសរើសឲ្យអងខ្ញុំសម្រាប់ចិត្តឲ្យគ្រូសាស្ត្រឲ្យដូចថាយើងធ្វើឲ្យមួយដែលខ្លួនឯងវាថាសម័យឥឡូវហើយយើងមិនអត់ចាំឲ្យម៉ែឲ្យហឺឲ្យចឹងណាដោយសារយើងហឺឲ្យទីមួយយើងអត់បានស្រឡាញ់គេមិនចឹងហឺហើយគេក៏បានស្រឡាញ់យើងយើងមកស្រឡាញ់គ្នាមនុស្សសេចក្ដីតនាបណ្ដោះបណ្ដាលគ្នាបានយើងមុននឹងស្រឡាញ់ដល់ស្គាល់គ្នាសិនតស្គាល់និយាយទៅយ៉ាងមិនដដែលហ្នឹងឥឡូវគួរតែថាបងចែកជូនការទៅឪពុកម្ដាយគាត់អ្នកដែលយើងស្រឡាញ់គាត់ពេញចិត្តហើយអ្នកដែលយើងពេញចិត្តខ្លួនគាត់ក៏អត់ស្រឡាញ់ហើយដល់ពេលអ្នកដែលគាត់ស្រឡាញ់ហ្នឹងគាត់ពេញចិត្តតែពេលហ្នឹងដោះស្រាយបែបហ្មងមានតែប្រយោជន៍តាមហ្នឹងហាមកចឹងជាបើអ្នកនេះក៏អត់យល់ចិត្តម៉ាក់ក៏ធ្វើឲ្យចឹងដែរចឹងហើយមានតែប្រយោជន៍តាមហ្នឹងអត់ទេតែចង់តែគូគុំជួបឯងចង់បានដំណោះស្រាយបើសិនសម្រាប់ជាហួរនៅក្នុងកលតិសៈមួយហ្នឹងត្រូវធ្វើຫມົດចាវាពិបាកដែរមកគិតមើលតិចមើលថាបើសិនជានៅក្នុងកលតិសៈហ្នឹងត្រូវធ្វើຫມົດទៅយើងពិបាកដោះស្រាយបាទដោះស្រាយបងអូខេពេលពេលខ្លះអញចេះសារពីទីមួយយើងអត់បានជួបហេតុការណ៍ហ្នឹងហ្នឹងហើយអត់ទេជំនការទៅមិនថាជាផ្លូវជីវិតឬក៏គូជីវិតទេព្រោះមួយចំនួនដែលឧបសគ្គគឺអត់ដែរប្រាប់យើងមុននេះតែចូលមកភ្លាមភ្លាមអញ្ចឹងបានខ្ញុំចង់សួរហួរថាបើសិនជាហួរជួបហេតុការណ៍ហ្នឹងត្រូវដោះស្រាយមិនអូខេបន្តមកទៀតបើនិយាយពីការដែលយើងនិយាយគ្នាច្រើនហើយអញ្ចឹងចង់ឲ្យហួរប្រាប់នេះខ្ញុំវិញថាសម្រាប់ហួរគឺថានេះខ្ញុំជាមនុស្សប្រភេទណាអឺមួយគាត់វាថា friendly យ៉ាហើយចូលចិត្តសំដីត្រង់ៗអញ្ចឹងណាហ្នឹងហើយហើយខ្ញុំក៏ស្អាតដែរអូខេចុះបើសិនជាឲ្យរកនៅចំណុចអវិជ្ជមានរបស់នេះខ្ញុំពេលនេះខ្ញុំនិយាយទៅអ្វីដែលគូគាត់ថាអត់ចូលចិត្តយ៉ាមើលទៅដូចជាអត់មានត្រូវទាស់ត្រង់ណាទេអញ្ចឹងយ៉ាអនាគតពិបាកពេកមិនបាច់យកប្រពន្ធទៅនៅមួយនេះខ្ញុំចាំហ្មងអូខេចឹងបានអូខេអរគុណច្រើនចឹងហួរមានអីសួរខ្ញុំវិញអត់អងចង់អៀនពេកចឹងចង់ចេញអរអៀននឹងខ្ជូតគេមានតុកហ្មងមុខចៃរ៉ូឡាសប្ងៃគាត់កប់មករយដែរចានេះខ្ញុំគឺថាអត់មានធ្វើអីទាំងអស់ចាចាអត់ធ្វើអីទេមិនធ្វើអីទេចាំខ្ញុំចាំបាទបើកមកអង្គុយចាំដល់ទេវតាធ្លាក់លុយមកបានណាចានេះរបស់បេក្ខជនពងស្វែងយល់អំពីទ្រព្យរបស់រ៉ូឡាសួរតែគាត់មានតែប៉ុណ្្នឹងទេចាមុខរបរអីណាអីដល់ទៅឲ្យសួរចំនួនម្ដងសួរមកតាក់ទងរឿងលុយហ្មងថាធ្វើអីអាហ្នឹងនឹងតាក់ទងមួយចំណូលបាទពេលខ្លះនឹងចង់នឹងចំណូលនេះខ្ញុំនឹងដោយសារមូលហេតុអីដែរអត់ដូចសួរលេងណា
អរេសួរលេងតាសួរលេងហ្នឹងតាមកលើសួរអីគេអញ្ចឹងហ្នឹងបើអត់ប្រាប់បោកមិននឹកឃើញដល់ពេលនិយាយមកហៅមកឬនឹកឃើញការបោកហ្មងចាសួរអីទៀតមិននឹកឃើញសួរអីហ្នឹងឯងចៃញ៉ាំអីឈូតបែរនេះ express អូ friend ចាបើសិនជាអាចដូចថាអនាគតទៅព្រោះថានៅផ្ទះត្រូវម៉ាក់ស្ដីឲ្យត្រូវឈ្លោះមួយសងសាក់អីទៅផ្ទះនឹងខ្ញុំឲ្យ express free អេអារម្មណ៍ជាក់មកលេងខាងនេះមានអីចង់សួរវិញដែរចម្ងល់ទៀតអត់អៀនពេកគេមកចាយអៀនបដហើយពេកអញ្ចឹងអាចជួនការទៅនិស័យនៅលើកៅភ្នែកជួនការយើងអត់មានអីសួរគ្នាយើងមើលគ្នាយើងពិចារណាតាមនឹងកៅភ្នែកចាញ់ឃើញខ្ញុំដែរអូខេអញ្ចឹងសង្ឃឹមថាតិចទៀតនឹងផ្ដល់ចម្លើយទៅកាន់ហួរដូចគ្នាណាអរគុណទីខំតែជាប់ចាបាទអរគុណដូចគ្នាបងចាសម្រាប់បេក្ខជនទី1ដែលខ្ញុំបានដេកធីងមួយគាត់ខ្ញុំគិតថាគាត់គឺជាមនុស្សម្នាក់ដែលមានចំណុចល្អផងថាមើលទៅគាត់ឆ្លាតវិរវ័យប៉ុន្តែបើចំណុចអវិជ្ជមានរបស់គាត់វិញគឺខ្ញុំមានអារម្មណ៍មួយថាពេលដែលគាត់ឆ្លើយលឿនពេកពេលដែលគាត់ឆ្លាតពេកពេលនិយាយសួរអ្វីតាក់ទងមកផ្លូវជីវិតរបស់គាត់គឺគាត់ក៏អាចកាត់បែបឆន់ឆៃដែរអញ្ចឹងចំណុចទីនេះខ្ញុំគិតថាកំពុងតែធ្វើឲ្យខ្ញុំនៅក្នុងការគិតមួយសុខទេសួរសុខស្ដីសុខសบายសុខបងសុំស្គាល់ឈ្មោះផងខ្ញុំឈ្មោះនិនវិរៈវិរៈវិរៈបាទអូខេថ្ងៃនេះចូលរួមកម្មវិធីហើយយើងអាចដេតនិយាយគ្នាជាមនុស្សដែលអត់ដែរស្គាល់គ្នាសោះអញ្ចឹងចង់ឲ្យវិរៈយល់យ៉ាងណាចំពោះការដេតធីងជាមួយមនុស្សដែលអត់ដែរស្គាល់គ្នាអញ្ចឹងខ្ញុំគិតថាទីមួយវាប្លែកសម្រាប់ខ្ញុំព្រោះខ្ញុំសាមញ្ញខ្ញុំអត់សូវហ៊ាននិយាយស្ដីអញ្ចឹងណាមួយមនុស្សស្រីអញ្ចឹងតែបាទហេអញ្ចឹងរងហើយអត់ដែរនិយាយជាមួយមនុស្សស្រីនិយាយតែប៉ុន្តែដូចជាអត់ច្រើនហ្មងផងមូលហេតុអីទីមួយអៀនអៀនបាទហើយអត់ដឹងថាត្រូវនិយាយអីខ្លាចខុសខ្លាចអីអញ្ចឹងតែអត់ជាទូទៅពីដើមមកអត់សូវជួយចិត្តនិយាយអញ្ចឹងធ្លាប់មានស្នេហាអត់ធ្លាប់ដែរមានមិនណែអីសង្សាតិចតួចប៉ះលើសពី2ឬក៏ក្រោម2មានមួយក្រោម2មកជីវិតមានសង្សារតែមួយក្រោម2ចិត្តយកតែពីមួយមានតែមួយហើយបានមកដល់ឥឡូវគិតថាការយកសង្សារច្រើនហើយនឹងយកសាតិចម្នាក់ល្អជាងច្រើនដែរលើសពី2ឬក៏ពីតិចល្អជាងបងមូលហេតុអីទីមួយបើសិនជាយើងមានច្រើនអញ្ចឹងយើងគិតថាវាអត់ច្បាស់លាស់តែបើយើងមានតិចអញ្ចឹងយើងអាចបង្កើតអ្នកត្រង់មួយបានយូរមានអនាគតល្អគ្នាទៅហើយស្មោះត្រង់នឹងគ្នាទៅមើលទៅជាមនុស្សស្មោះត្រង់តែមូលហេតុអីបានបែកគ្នាកាលនោះដោយសារតែយើងមានកោដៅរៀងខ្លួនមួយវិញទៀតគេចង់ស្វែងយល់ពីខ្លួនឯងសិនគេនៅរៀនអញ្ចឹងទៀតបងដោយសារធ្លាប់ឆ្លងកាត់នៅស្នេហាដែលអត់សមប្រកបអញ្ចឹងចង់ឲ្យប្រាប់វិញថាបើថ្ងៃមុខចង់មាននរណាម្នាក់ចូលមកក្នុងជីវិតដៃគូជីវិតតើមានលក្ខខណ្ឌមិនខ្លះអត់ច្រើនទេបងទីមួយត្រូវច្បាស់លាស់ហើយត្រូវយល់ពីគ្នាហើយដូចខ្ញុំនិយាយអញ្ចឹងត្រូវច្បាស់លាស់ពីគ្នាយល់មកអូខេបើនិយាយពីស្នេហាយើងគិតថាសម័យនេះអ្នកដែលគាត់ប្រាប់ដោដៃគូច្រើនគឺមានដោយសារតែពេលខ្លះគាត់ចង់បាននៅបបផ្សោតជីវិតគាត់ផងហើយពេលខ្លះគាត់ស្រឡាញ់គ្នាប៉ុន្តែដល់ពេលនៅមួយគ្នាយូរគាត់ធ្វើឲ្យអារម្មណ៍គាត់អត់ល្អមួយគ្នាអញ្ចឹងគិតថាពេលដែលឆ្លោះគ្នាជាមួយស្នេហាគួរតែសម្រាប់ចាត់បែកគ្នាភ្លាមភ្លាមឬក៏ពិភាក្សារកចំណុចខ្វះខាតគ្នាសិនសម្រាប់ខ្ញុំគឺត្រូវទៅដោះស្រាយដោយពាក្យអង់គ្លេសគេថា fight fix stay អញ្ចឹងពេលយើងឆ្លោះគ្នាយើងត្រូវតែសម្រួលគ្នានិយាយធ្វើម៉េចឲ្យយល់ពីគ្នាហើយយើងនៅជាមួយគ្នាសម្រាប់ខ្ញុំជាមនុស្សប្រុសអញ្ចឹងខ្ញុំគាត់ថាខ្ញុំត្រូវតែទទួលនៅទំនួលខុសត្រូវថាធ្វើម៉េចទោះបីជាខ្ញុំខុសក៏ដោយខ្ញុំថាខ្លួនខ្ញុំខុសត្រូវត្រូវទេបាទត្រូវក៏ដោយមិនចឹងខ្លួនខុសពួកអីពេលខ្លះមនុស្សស្រីគាត់មានន័យថាគាត់ឆាប់នឹងខឹងឬក៏ឆាប់អន់ចិត្តអញ្ចឹងបើសិនជាយើងចេះសម្របចេះទទួលកំហុសអញ្ចឹងទៅខ្ញុំអាចថាគាត់
ខ្ញុំគិតថាគាត់អាចនឹងចិត្តទន់ឬចង់នៅជាមួយយើងបន្ថែមទៅចឹងទៅអូខេចុះបើសិនជាថ្ងៃមុខវារៈជួបហេតុផលនៅក្នុងជីវិតនឹងបញ្ហាមួយជាឧបសគ្គសម្រាប់គូជីវិតឧទាហរណ៍ថាវារៈស្រឡាញ់មនុស្សស្រីម្នាក់តែខាងគ្រួសារវារៈអត់ពេញចិត្តទេប៉ុន្តែដល់ពេលអ្នកដែលគ្រួសារវារៈពេញចិត្តវារៈអត់ពេញចិត្តវិញអញ្ចឹងនៅក្នុងបញ្ហាមួយនឹងត្រូវដោះស្រាយបែបម៉េចស្រាប់ខ្ញុំដើរតាមបេះដូងខ្លួនឯងព្រោះឲ្យខ្ញុំយល់ពីអារម្មណ៍មនុស្សស្រីថាយើងស្រឡាញ់គ្នាប៉ុន្តែខាងគ្រួសារអត់ពេញចិត្តអញ្ចឹងអាចវាថាអាចធ្វើឲ្យគាត់ខូចចិត្តមែនតើអញ្ចឹងខ្ញុំមកតាមគ្រួសារគឺខ្ញុំតាមបេះដូងខ្លួនឯងថាខ្ញុំស្រឡាញ់ណាគេអញ្ចឹងណាអូខេតែប៉ះទៅសួរវារៈហេងឆើនេះចឹងហេងខ្លាចចិត្តឥឡូវចង់ឲ្យវារៈសួរវិញចង់សួរអីក៏បានដែរបងអាយុម៉ាអីអាយុ70ទៅ30ហើយចាមិនទៅមើលទៅក្មេងមែនដោយសារពេលខ្លះយើងចង់រកអានមួយក្មេងក្មេងគេលេងហីរកអានខ្ញុំបានបងអាយុច្រើននេះមិនដែលទៅក្មេងហីគួរឲ្យស្រឡាញ់ទៀតមានអារម្មណ៍ថាជុំមួយបងមានតែសៃហ្មងជាធម្មតាខ្ញុំអត់សូវចេះនិយាយប៉ុន្តែពេលដែលជុំមួយបងចឹងចូលគ្នាពេលខ្លះអាចរើផ្ទះទៅនៅជាមួយបងតែម្ដងដើម្បីបង្កើនសមត្ថភាពនៅក្នុងការនិយាយក៏ថាបានដែរអានោះមានប្រាក់ខែបងចង់ទៅនៅហ្វ្រីហើយចង់ឲ្យចិញ្ចឹមទាំងលុយកាក់ទៀនណានិយាយលេងតាមមានអីសួរទៀតបាននិយាយលេងនិយាយលេងបងចូលចិត្តពណ៌អីគេចូលចិត្តពណ៌ភីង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 អឺព្រះចូលចិត្តពណ៌អីគេខ្ញុំអីក៏បានដែរបងចូលចិត្តអរេដល់ពេលអញ្ចឹងនឹកឃើញសួរវិរៈរឿងពណ៌វិរៈជាទូទៅសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃបងចូលចិត្តប្រើពណ៌អីគេពណ៌ខ្មៅនឹងសបងមូលហេតុអីបានស្រឡាញ់ពណ៌ខ្មៅពណ៌សទីមួយពណ៌ខ្មៅពេលដែលមិនថាសម្រាប់អីពេលខ្ញុំមើលទៅវាមានលក្ខណៈមានអតិពលមានអំណាចវិញចេញមកគឺកាចហ្មងហើយពណ៌សគឺវាម្យ៉ាងបែបសុភាពបែបហៃសូអញ្ចឹងទៅបងអូខេអរគុណច្រើនអរគុណវីរៈសម្រាប់ថ្ងៃនេះមានអារម្មណ៍មួយថាសប្បាយចិត្តដែលទទួលបាននៅការជួបជាមួយនឹងអាចនិយាយបានថាបរិសុទ្ធសង្ហាសង្ហាហើយគាត់មានទស្សនៈផ្សេងផ្សេងគ្នាគួរឲ្យស្រឡាញ់សង្ឃឹមថាផ្ដល់ជាមួយនឹងលទ្ធផលល្អទៅកាន់វីរៈណាអរគុណបាយបាយបាទជនទី2មើលឃើញថាគាត់ជាមនុស្សល្អសុខសង្គមសុភាពរៀបសារមើលទៅអាចនិយាយបានថាគឺជាមនុស្សដែលគ្រប់មនុស្សជុំវិញខ្លួនប៉ុន្តែចម្លើយរបស់គាត់មួយដែលធ្វើឲ្យខ្ញុំគិតថាគាត់ហើយនឹងបេក្ខជនទី1គឺដូចគ្នានៅក្នុងសំណួរមួយដែលខ្ញុំសួរគាត់ថាបើសិនជារវាងដៃគូជីវិតគាត់ហើយនឹងគ្រួសារពេលដែលអត់ត្រូវគ្នាគាត់ជ្រើសណាគេបេក្ខជនទី1ទី2គាត់បាននិយាយថាគាត់ជ្រើសរើសយកមនុស្សគាត់ស្រឡាញ់តែគាត់អត់ជ្រើសរើសគ្រួសារស្រាប់ខ្ញុំដើរតាមបេះដូងខ្លួនឯងព្រោះឲ្យខ្ញុំយល់ពីអារម្មណ៍នរស្រីថាយើងស្រឡាញ់គ្នាប៉ុន្តែខាងគ្រួសារអត់ពេញចិត្តអញ្ចឹងវាថាអាចធ្វើឲ្យគាត់ខូចចិត្តមែនទែនអញ្ចឹងខ្ញុំមកតាមគ្រួសារគឺខ្ញុំតាមបេះដូងខ្លួនឯងថាខ្ញុំស្រឡាញ់ណាគេអញ្ចឹងសួរបងជំរាបសួរសុខសប្បាយសុខបងសុខសុំស្គាល់ឈ្មោះតិចមកខ្ញុំឈ្មោះលំហួរលំហួរអូអ្នកនឹងជប់ហួរពីនេះអីណាមានដឹងថាអ្នកដែលមកចូលរួមឈ្មោះហួរដែរអត់ដឹងបងមាន nickname អីដាក់កម្លោចជាន់គ្នាឯងឆាប់ទៅយកអាចឧទាហរណ៍ថានៅក្នុងផ្ទះមានឈ្មោះហួរពីរនាក់ធ្វើម៉េចមិនបែងចែកថាឲ្យគេដឹងថាណាជាហួរខ្លួនឯងណាជាគេខ្ញុំគិតថាបើសិនជាមានហួរពីរនាក់បែងចែកលេខហួរ1ហួរ2អូខេគាត់ឆ្លាតអូខេឥឡូវថ្ងៃនេះសម្រាប់ការ dating ជាមនុស្សម្នាក់ដែលអត់ដែរស្គាល់គ្នាជួបគ្នាពីមុនទេប៉ុន្តែឥឡូវនេះមកអង្គុយនិយាយគ្នាតែពីរនាក់មានអារម្មណ៍មិនដែរខ្ញុំមានអារម្មណ៍ថាអៀនដែរអៀនដែរតើពីដើមមកធ្លាប់ dating ជាមួយមនុស្សស្អីប្រហែលម្នាក់អីច្រើនហ្នឹងបងច្រើនបងដោយសារអីបានតដេតធីងរាប់ឡើងឡើងអស់អញ្ចឹងដោយសារខ្ញុំចង់បកកាលភាស្និទ្ធស្នាលជាមួយគ្នាបានច្រើនហើយនឹងមិនស្គាល់អ្វីដែលប្លែកប្លែកបានច្រើនអ្នកចិត្តខាងស្គាល់អស់ហើយមកទៅស្គាល់អស់ហើយឲ្យតែស្រីស្រីអាយុពីប្រមាណទៅដែលហៅមកដេតធីងជួយក៏អត់រើសអាយុទេអត់រើសទេអូមានថ្មីមិនថាចាស់អាយុ80ក៏យកដែរឲ្យតែបានព័ត៌មានតែបានព័ត៌មានច្បាស់លាស់អាចកំពុងតែលើកស្ទួយវិស័យផ្នែកហ្នឹងនៅកម្ពុជាឬក៏មិនដែរ
បាទខ្ញុំចង់បង្កើតភាពស្និទ្ធស្នាលហើយនឹងលើកស្ទួយវិស័យដេតធីងនៅកម្ពុជាហ្មងខ្ញុំជាបានច្រើនអូខេអញ្ចឹងបើសិនជាអនាគតទៅចង់មានស្នេហាអាសាដេតធីងអញ្ចឹងជ្រើសរើសមនុស្សស្រីបែបណាបាទសម្រាប់ខ្ញុំគិតថាចង់បានមនុស្សស្រីបែប slot boat ច្រឹកគេថាគ្រប់ចាស់ទុំនឹងមានវិន័យមានសិលធម៌ក្នុងខ្លួនបាទអញ្ចឹងបើសិនជាអនាគតទៅរវាងអ្នកដែលខ្លួនឯងស្រឡាញ់ហើយគ្រូសាស្ត្រពេញចិត្តហើយអ្នកដែលគ្រូសាស្ត្រពេញចិត្តយើងអត់ស្រឡាញ់ពេលនឹងត្រដោះស្រីបែបហ្មងបើសិនជាគ្រូសាស្ត្រខាងគេអត់ពេញចិត្តខ្ញុំគិតថាតាំងតណាទៅវាជាប្រេងវាសនារបស់យើងទេហើយខ្ញុំគិតថាយើងប៉ុណ្ណឹងដែរអត់ទងសាប៉ុណ្ណឹងក៏បានដែរគឺតែបើសិនជាគ្រូសាស្ត្រហូវិញមានន័យថាមនុស្សស្រីដែលខ្លួនឯងស្រឡាញ់ម៉ាក់ប៉ាយើងអត់ចូលចិត្តទេប៉ុន្តែម៉ាក់ប៉ាយើងគាត់ចូលចិត្តតែយើងអត់ចូលចិត្តវិញហ្នឹងមិនត្រូវដោះស្រាយមិនខ្ញុំត្រូវត្រូវជ្រើសរើសហើយមានន័យថាពេលវេលាហ្នឹងគឺត្រូវតែឲ្យជ្រើសរើសហ្មងអញ្ចឹងត្រូវធ្វើមិនខ្ញុំយកគ្រូសាស្ត្រយកគ្រូសាស្ត្រតាមគ្រូសាស្ត្រមូលហេតុមូលហេតុគឺថាគ្រូសាស្ត្រជាអ្នកជំនួយឲ្យយើងមានគេថាកប់ដកកំណត់ឲ្យយើងអញ្ចឹងដូច្នេះហើយសង្សារគ្រាន់តែជាក្តីស្រឡាញ់រយៈពេលខ្លីទេប៉ុន្តែគ្រូសាស្ត្រតែសម្រាប់ញ៉ាំពេលវិញអញ្ចឹងមានន័យថាបើសិនជាអនាគតត្រូវគូជីវិតគឺបើសិនជាជួបឧបសគ្គបែបហ្នឹងគឺតាមគ្រូសាស្ត្របាទអូខេហើយបើសិនជាការជ្រើសរើសបន្តទៀតឧទាហរណ៍ថាពេលហ្នឹងដើរតាមជីវិតគូតាមគ្រូសាស្ត្រហើយប៉ុន្តែក្រោយមកបែរជាជីវិតគូរបស់វីរៈទៅជួបឧទាហរណ៍ថាភរិយាគាត់ចូលពេទ្យហើយគាត់មានផ្ទៃពោះតម្រូវឲ្យຕົកកូនអត់ម្ដាយຕົករ៉ាត់កូនអញ្ចឹងតើវីរៈក្រោះស្រែបែបម៉េចអេវីរៈហួរ sorry បើសិនជាភរិយាកូនមកតាមគ្រូសាមានន័យថាភរិយារបស់ហួរពពោះប៉ុន្តែពេលហ្នឹងមានគ្រូថ្នាក់ដែលគាត់ត្រូវតម្រូវទុកបានម្នាក់ឯងបើសិនជាទុកម្ដាយគឺទីរក់ហ្នឹងអត់នៅទេហើយបើសិនជាជ្រើសរើសទីរក់ម្ដាយហ្នឹងក៏អត់នៅទេអញ្ចឹងសម្រាប់ចិត្តហួរទៅធ្វើមកជំនួសពីរហ្នឹងយបាក់កាត់ទីហ្នឹងហើយខ្ញុំប៉ុន្តែបើងងចកតិចទៀតមានន័យថាកូនបើហួរហ្នឹងបើសិនជាហួរអត់ទុកទេមកជីវិតហ្នឹងហួរអាចមានកូនឯងព្រោះថាគឺប្រពន្ធបើហួរកាត់កូនបានម្ដងនឹងទៀតខ្ញុំយកកូនមកមូលហេតុអីព្រោះកូនអនាគតវែងឆ្ងាយប្រពន្ធមើលថាគាត់មួយក៏ចិត្តផុតដំណើរដែរហើយកូនអាចបន្តជីវិតបានយូរទៀតអញ្ចឹងយកកូនមកអូខេអរគុណសម្រាប់ផ្ដល់នូវចម្លើយសម្រាប់សំណួរខ្ញុំជាច្រើនឥឡូវចង់ឲ្យហួរសួរមកវិញអញ្ចឹងមានអីសួរបានខ្ញុំគិតថាបងឯងស្អាតដែរប៉ុន្តែមើលទៅដែរដូចនៅ single មែនអត់នេះធ្លាប់ទៅវត្តភ្នំធ្វើគ្រូទាយអនាគតអាចចាប់ដៃគ្នាបើកជា business ទាយអូខេមានចម្ងល់អីយខ្ញុំគាត់ថាបែដងខ្ញុំដូចនៅចង្ណេបងព្រោះឡើយខ្ញុំអត់មានគូណាខ្ញុំច្រឡំណាមិនមានតែអត់មានទេ available ហ្មង available អូខេត្រូវការនារីម្នាក់មកឆ្លាក់ឆ្លងបែដងខ្ញុំអូចង់បាត់ហើយមកជីវិតខ្ញុំមកថែមនេះខ្ញុំអត់មានគូហ៎អត់ចេះថ្នាក់ថ្នមគេហាជីវិតនឹងត្រូវការឲ្យគេមកថ្នាក់ថ្នមដូចក្មេងតូចអញ្ចឹងទោះបីជាយើងអាយុច្រើនតែយើងចង់ឲ្យគេមកថ្នាក់ថ្នមដល់ឲ្យទៅថ្នាក់ថ្នមវិញចប់ហើយទៅទឹកមិនយើងធ្វើម៉េចបានយើងសហការដើរផ្លូវមុខមួយគ្នាបាននេះគូក៏ត្រូវការអ្នកថ្នាក់ថ្នមហើយនេះខ្ញុំក៏ត្រូវការអ្នកថ្នាក់ថ្នមដល់អ្នកណាថ្នាក់ថ្នមអ្នកណាយើងចេះថ្នាក់ថ្នមគ្នាយើងមកកាត់អូយើងមកកាត់ទំនាក់ទំនងយើងមកកាត់ថ្នាក់ថ្នមអូខេអូយហួរឆ្លាតមែនតើអូខេអរគុណអរគុណសម្រាប់អរគុណដែលថ្ងៃនេះហើយសង្ឃឹមថានឹងផ្ដល់លទ្ធផលល្អទៅកាន់ហូរដូចគ្នាអរគុណអរគុណបងបាយបាយបាយបាននិយាយពីបេក្ខជនទី3ដែលខ្ញុំបានដែលថ្ងៃមួយគាត់ខ្ញុំគិតថាដបងឡើយអត់រំពឹងខ្ពស់ថាចម្លើយរបស់គាត់នឹងខុសពីបេក្ខជនទី1និងទី2ដែលសារតែយើងបាននិយាយគ្នាជាមួយបេក្ខជនទាំងពីររូបព្រោះចាយប៉ុន្តែអ្វីដែលខ្ញុំកត់សម្គាល់ពេលដែលខ្ញុំសួរគាត់ថារវាងមនុស្សដែលគាត់ស្រឡាញ់ហើយនឹងគ្រូសាពេលដែលត្រូវជ្រើសរើសមួយគាត់ជ្រើសរើសមួយណា
គាត់បាននិយាយថាគាត់ជ្រើសរើសគ្រួសារការពិតទៅសំណួរនោះគឺខ្ញុំសួរតាំង3នាក់ព្រោះថាជាចំណុចសំខាន់ដែលខ្ញុំត្រូវគិតអញ្ចឹងបេក្ខជនទី3គាត់បានជ្រើសរើសចម្លើយដែលនេះខ្ញុំក្រងទុកគាត់ជ្រើសរើសគ្រួសារព្រោះថាគ្រួសារយើងអាចខលអ្នកណាមកជំនួសបាននេះអញ្ចឹងគាត់ជ្រើសរើសអ្វីដែលខ្ញុំពងគិតដែរអញ្ចឹងឥឡូវពងនេះក្នុងចិត្តឡើយโอเคអញ្ចឹងរ៉ូឡាបានសាក់សួរហើយណាបាទព្រោះថាសំណួរមិញគឺថាទៅដូចចាក់ទឹកអញ្ចឹងចាប៉ុន្តែបើការឆ្លើយបបាច់ជនខ្លះក៏គាត់នឹងតាក់ដែរហ្មងបានចំណោយមួយខ្លះទីក៏គាត់ជាតែប្រចាំបដោយតាមយើងដែរចាប៉ុន្តែយ៉ាងណាខ្ញុំឃើញថាបរឡាក៏បានណូតទុកនៅក្នុងចិត្តហើយថាគាត់នឹងជ្រើសរើសយកបេក្ខជនម្នាក់ណាដើម្បីបន្តទៅកាន់វគ្គ Couple Game មួយគាត់ណោះចាមុនហ្នឹងវារេរាដែរមើលទៅរេរាតាតែឥឡូវអាចសម្រេចចិត្តបានហើយសម្រេចចិត្តបានអូខេតោះឥឡូវបើសិនជាសម្រេចចិត្តបានហើយធ្វើការប្រកាសជូនបងប្អូនអរគ្នាបានដឹងថាក្នុងចំណោមបេក្ខជនទាំង3តើបេក្ខជនណាដែលមានឱកាសទៅបន្តវគ្គ Couple Game ចានោះគឺយកជ្រើសរើសយកបេក្ខជនទី2វីរៈវីរៈមែនទេអូអបអរសាទរដល់កាន់វីរៈហើយបានជាទាំង3នាក់ស្ដាប់មកមិនរៀងសម្បាសម្បាគ្នាមកដល់ប៉ុន្តែយកវីរៈក៏ប៉ុន្តែនិយាយត្រង់ណាខ្ញុំត្រូវជ្រើសរើសយកបេក្ខជនទី3ឯងពីព្រោះអ្វីដែលខ្ញុំក្រងទុកសំណួរដូចគ្នាហ្នឹងគឺមានតែ2-3សំណួរដូចគ្នាគាត់ប្រឡប់គាត់ប៉ុន្តែសំណួរដែលយើងសួរគាត់ជ្រើសគ្រូសាស្ត្រត្រូវហើយប៉ុន្តែហេតុអីបានប្រពន្ធគាត់គឺជាគ្រូសាស្ត្រគាត់ដែរហើយរស់នៅជាមួយគាត់តស៊ូពីគ្នាយ៉ាងយូរអានោះសាវរីឆើគាត់តន់ហ្នឹងចាប៉ុន្តែមានន័យថាពេលហ្នឹងគាត់បែរជាជ្រើសរើសយកកូនមែនថាអត់ឲ្យស្រឡាញ់កូននេះប៉ុន្តែបើសិនជាមនុស្សម្នាក់ដែរស្រឡាញ់គ្នាទោះបីជាប្រពន្ធគាត់សំណាក់តន់ណាហើយក៏អត់មានគ្រូសាស្ត្រក្រៅពីគាត់ស្រឡាញ់ខ្លួនគាត់អាចយកកូនមកអញ្ចឹងបានតាតែអ្នកដំណងមិនមែនអាស្រ័យថាតើតើយើងមានកូនទៅអាចរស់នៅគ្នាបាននេះចាពួកកន្លែងនេះឃើញរ៉ូឡាសង្កត់ដែរថាបើសិនជាអានាគាត់ទៅមុខលេងមានកូនគាត់លេងមានកូនស្កតឡៃហ្នឹងតែបើសិនជាអត់ស្កតឡៃហ្នឹងគាត់យកមិនដែរចាតែពេលគាត់ស្កតឡៃហ្នឹងគាត់យកកូនដែរចាពេលខ្លះយើងត្រូវតែគៀបសង្កត់សំណួរសម្រាប់គាត់ដែរព្រោះពេលខ្លះដូចខ្ញុំអាសាប្រាប់បេក្ខជនជើងថាមិនតើតែយើងជួបឧបសគ្គហើយបានយើងខរដំណោះស្រាយដោយសារឧបសគ្គមួយចំនួនគឺចូលមកភ្លាមភ្លាមក្នុងជីវិតយើងគឺបែបហ្នឹងអាចនិយាយបានថាគាត់ស្មានខុសចិត្តមករ៉ូឡាដែលចង់បានហ្នឹងណាគាត់តែឃើញគ្នាសង្កត់កន្លែងហ្នឹងគ្នាយកកូនបណ្ដោយហ្នឹងណាគាត់គាត់ល្អដូចគ្នាអស់គាត់ថាមនុស្សម្នាក់ៗមានការគិតខុសគ្នាអូខេមិនថ្មីទេឥឡូវនេះបងប្អូនអរគ្នាបានដឹងចម្លើយហើយសម្រាប់បេក្ខជនទី2គឺជាអ្នកដែលមានឱកាសទៅវគ្គបន្តទៀតតើតើអ្នកទាំងពីរអាចនឹងរួមគ្នានៅក្នុងការលេងហ្គេមរបស់យើងបានមួយលានឬក៏4លានពេលនេះពីកម្មវិធីសំពេសម្រាប់មួយផ្លេតសិនអូយកបែបទៅចុះមកគេស្គេពេចយីគេវិញសំអូខេនំសំអត់ដឹងហីតែសំហីសំហីសំខ្មែរមែនទេគេអត់សំជ្រូកអបអរសាទរខផថ្មីទៀតហើយមានអារម្មណ៍មិនធ្វើខ្លាំងមែនតើបងបានឆ្លងមកដល់វគ្គនេះមុននឹងមានចិត្តតែខ្លួនឯងអាចមកដល់វគ្គនេះអត់ទៅមាន confidence ខ្លះដែរបងប៉ុន្តែឃើញបេក្ខជនរៀងខ្លាំងខ្លាំងអញ្ចឹងក៏នេះដែរគឺតែសំណួរមួយណាដែលតាក់ចិត្តដល់អ្នកយុវវិញគេខ្លួនឯងចម្លើយមួយនេះចម្លើយសំណួរខ្ញុំសួរគាត់ណាដែរគាត់សួរវីដេអូតាក់ទងនឹងស្នេហាជាការរត់គូសកលអញ្ចឹងមែនអូខេតែអូខេអញ្ចឹងវីរៈសង្ឃឹមថាអាចនឹងជួយឲ្យមករ៉ូឡាយកបានទៅប្រាក់4លានអត់ជឿបង
ជឿ 100% បាទ 100% អីអូខេ 100% នៅក្នុងការយក4លានពីកម្មវិធី One Two Three Express នេះមុននឹងទៅដឹងថាតើធ្វើម៉េចទៅទៅអាចបាន1លានឬក៏4លាននៅក្នុងវគ្គនេះសូមជួយបងប្អូនទាំងគ្នារីទស្សនាជាមួយលក្ខន្តិកៈទាំងអស់គ្នាវគ្គ Couple Game គឺជាវិញ្ញាសាចុងក្រោយនៃកម្មវិធីនៅក្នុងវគ្គនេះផងដែរបេក្ខជនឬបេក្ខនារីត្រូវចាប់ដៃគ្នាជាមួយតារាកិត្តិយសដើម្បីប្រកួតក្នុងវិញ្ញាសា Game ដើម្បីឈ្នះរង្វាន់ពីកម្មវិធីអ្នកទាំងពីរត្រូវលេង Game ចំនួន2ជុំសម្រាប់ការទទួលបានជ័យជំនះក្នុងជុំទី1ពួកគេនឹងទទួលបានទឹកប្រាក់1លានរៀលហើយបើសិនជាទទួលបានជោគជ័យទាំង2ជុំពួកគេនឹងទទួលបានទឹកប្រាក់សរុប4លានរៀលក៏ប៉ុន្តែបើសិនជាពួកគេបរាជ័យក្នុងជុំទី1វិញនោះពួកគេនឹងបាត់បង់ឱកាសនៅក្នុងការឈ្នះទឹកប្រាក់4លានរៀលយ៉ាងណាមិញពីកម្មវិធីនឹងផ្តល់ឱកាសមួយទៀតឲ្យពួកគេលេងម្ដងទៀតនៅក្នុងជុំទី2នេះដើម្បីទទួលបានឱកាសឈ្នះទឹកប្រាក់ចំនួន1លានរៀលអូខេអញ្ចឹងសម្រាប់យុទ្ធសាស្ត្ររបស់យើងនៅក្នុងវគ្គនេះផងដែរគឺយើងមានមហូបចំនួន6មុខបាទតុកមួយមានមហូប3មុខដែលត្រូវអ្នកនរគ្នាធ្វើការទូទាយប៉ុន្តែទាយដោយការស្រង់ក្លិនណាហើយយើងម្នាក់គឺអ្នកទាំងពីរគឺបិទភ្នែកទេដោយការភ្លក់រសជាតិតែម្ដងបាទចា៎តែមិនតែឲ្យគួរធម្មតាណាគឺត្រូវបញ្ជាក់ដៃគ្នាលើចា៎បញ្ជាក់ដៃគ្នាបាទហើយយើងត្រូវបិទភ្នែកសងខាងទៀតបានន័យថាពេលដែលម្ខាងគាត់ដឹងថាជាអ្វីហើយគាត់ទៅវាប្រាប់ដៃគូម្ខាងទៀតម្ខាងទៀតឆ្លើយត្រូវទៅមានសិទ្ធិនៅក្នុងការភ្លក់ម្ហូបខាងគាត់បន្តទៀតហើយយើងលេងអញ្ចឹងរហូតដល់អស់នាទីប៉ុន្តែអត់ឲ្យនិយាយឈ្មោះហ្នឹងទេគាត់ថាប្រហែលបានបើសិនជាប៉ះចំក្នុងឃ្លាឬក៏ពាក្យណាមួយជន់ចូលជាមួយនឹងម្ហូបហ្នឹងគឺយើងដកម្ហូបចេញមកឧទាហរណ៍ដោយគាត់ភ្លក់ចំបលូតគាត់ប្រាប់ថាអាហ្នឹងប្រភេទប្របអក៏អត់បានដែរអូខេណាចាអូខេតើឡើយសុំជួយបាត់ទេសុំចូលទីតាំងអូខេត្រៀមខ្ញុំសូមរាប់ជូនរយៈពេលរបស់យើងគឺមាន2នាទីកន្លះចាដូច្នេះជុំទី1 2នាទីកន្លះសូមចាប់ផ្ដើមតោះណាគេមុនណាគេមុនអូខេបាទបាទអូនអត់បានអត់បានឲ្យលឿនបន្តិចផុតលឿនផុតលឿនផុតខែអូអេអេអេអូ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 បកខ្មែរញ៉ាំហ្មងមែនសមមែនអីទាំងអស់តែប្រភេទមួយទៀតប្រភេទអីឆងឆងញ៉ាំបានណាជាប្រភេទនំណានំខ្មែរអូអត់ពេលដែរអានេះចង់ទៅគប់ពីក្ដាស់បន្តមកទៀតទៅបោះឲ្យគេបោះឲ្យគេបោះពងអឺឲ្យនំត្រូវទេនំពងត្រូវអូខេតោះបានវិញណាខ្ញុំមិនបាន4បើបាន4ហូរខ្លួនណាអូខេញ៉ាំបានទេបងចាជើងប្រសាចុះអស់ស្គាល់ហើយអូខេបងស្គាល់ហើយណាអូខេប្រភេទអីគេស្គាល់ហើយនៅលើមុនសិនអូខេគេអានឹងវាប្រភេទគេវាផ្លែឈើបងអូខេប៉ុន្តែអូខេគេច្រើនគេយកវាតែកន្លោកអស់មកនាទីកន្លោកហើយប៉មអត់ដែរខូចអត់ដែរស្កានៀកណាមួយកន្លោកតាមួយបងមើបាទបាទអូខេបាទតោះទៀតទៅទៅរត់ច្បាប់រត់ច្បាប់សូមកលឿនតិចនាទីរបស់យើងខ្ញុំមានការត្រឹមតែមួយនាទីជាងទេអូមួយនាទីតិចតួចមែនសក់មែនប្រទេសខ្លោកទេមែនសក់មែនប្រទេសខ្លោកទេបាញ់ប៉ោះអូលឺខ្លួនអត់ហ្នឹងហ្នឹងអូខេនាទីយើងទៅសល់ត្រឹមតែ52នាទីតែប៉ុណ្ណោះអាហ្នឹងក្រហមក្រហមជាអីគេជាបន្លែជាបន្លែជាបន្លែក្រហមជាបន្លែក្រហមក្រដអត់ទេក្រហមប៉ុន្តែវាមកទេចិត្តធ្វើចិត្តក្រហមមកទេហ្នឹងហើយហ្នឹងតឹមក្រហមអត់ទេវាជាអាមិញហ្នឹងមកទេខ្លោកបាក់អូយកបាក់នំប៉័ងអូលឺ
អូខេណាសោ20វិនាទីទៀតអាយស្មាអូខេចិត្តអស់នាទីហើយហ្នឹងជិះប្រភេទនំបងនំខ្មែរនំអរ៉ុបក្រាមអាហ្នឹងហ្គេមមុនដំបូងគេអូនំខូចយ៉ាំត្រាអូខេអរគុណច្រើនបាទឥឡូវនេះទីណាចូលមិញតាប់ទៅក៏ឲ្យតែ4ទេទីត្រូវតែ4ហ្នឹងគឺឆ្លងផុតមកលៀនហើយអញ្ចឹងបាទប៉ុន្តែមិញនេះយើងចង់ទៅណាទៅមើលទៅមុខទៀតគាត់ទីត្រូវអត់ត្រូវផុតអស់ទៅ6ពុកហ្នឹងមិញនេះយកពុកគាត់មិញគាត់រងគេសញ្ញោមក4ខ្ញុំគាត់ទៅចេះខ្ញុំអស់ហ្នឹងបាត់4លៀនអូ my god អូខេអញ្ចឹងមកន័យថាយកមកលៀនបានយ៉ាងផៃយ៉ាអូខេអញ្ចឹងមកលៀនអ្នកនរនេះធ្វើបានហើយព្រោះតែងាយស្រួលក្នុងការស្រង់ក្លិនហើយអាចដឹងលឿនអញ្ចឹងឥឡូវចង់ញ៉ាំបាហើយហ៎ខ្ញុំថាមិនសឹកមាត់មកអស់ទេអញ្ចឹងផងក៏ប្របាក់ទទួលយ៉ាងខ្លួនឯងអញ្ចឹងនៅវគ្គក្រោយដើម្បីបាន4លានតើតាវិញ្ញាសារបស់យើងតម្រូវឲ្យស្រង់ក្លិនអញ្ចឹងទៀតឬក៏មានអ្វីផ្លែកសូមជួយទៅទស្សនាជីវិតបន្តសូមជួយ2នាទីកន្លះសូមចាប់ដើមតោះអូយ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 ូខំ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 អូយខំនេះខំតិចអូខេអូខេបបាក់ញ៉ៃទេបងជួយពេទ្យគេជួយពេទ្យអឺព្រាវអាហ្នឹងអឺទឹកថ្នោតតែគេយកទៅធ្វើទៅធ្វើអីឲ្យជូរយកធ្វើអីឲ្យជូរថាជូរណូណូមួយទៀតមួយទៀតទឹកថ្នោតជឿទេលឿនលឿនលឿនតប៉ែណូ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 ជាតប៉ែតប៉ែជាប្រភេទទឹកតប៉ែទឹកថ្នោតប៉ុន្តែគឺយកវាទៅធ្វើអីឲ្យផែមជូរហើយយកជូរទឹកថ្នោតជូរណូមែនទេយកទៅជំនួសពេលដែលយើងធ្វើមហោបឲ្យជំនួសចិត្តជូរបានណាខុសឆ្មាចេញពីខ្លួនចេញពីខ្លួនអូនទឹកខ្មេះអូទៅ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 អូខេអូខេអូខេអឺអីគេអូយកយកយកបងអានេះគេយកវាទៅឆាវាសសឲ្យវាហាងមែនតើអឺមកអឺឆាប់ហូបមែនអឺបន្លែបន្លែនៅសមមួយនាទីកន្លះខ្ទឹមបារាំងអឺទៅថាវិញថាពសពសខ្ទឹមបារាំងពសពសដល់ទៅយកអីបន្ថែមទៀតអឺឆាបានគេហៅអីគេស្តៀងអីគេស្តៀងអីគេពងប្រហែលណែហ្នឹងពងប្រហែលណែចាំអីគេសសបន្លែសសអឺប្រឡងបារាំងអរេអរេមិញអាមិញត្រូវអាដបងមិនណែខ្ទឹមអត់ហ្នឹងហ្នឹងតំមានច្រើនសោះអូគេត្រូវចាំទៅហើយអូយកបេះទៅចំមកគេពេចអីគេវិញសំអូអីគេនំសំអត់ដឹងទេសំអីសំអីសំខ្មែរមែនចេះគេអំសំជ្រូកអឺមិនទៅអឺប្រភេទទឹកជ្រលក់បងអត់តំទេបាទមានទីបាយនៅសំខាន់តែ10ទី9 8ទៅកោតណាប់គេយកទៅធ្វើអាអីពីអីពីមុខហ៎កោអឺកោតណាប់បាយតណាប់អោះមកទៅហើយចូលរួម subscribe អ្នកទាំង2មកទទួលបាន4លានរៀលឡើយអូយ my god ពិបាកណាស់ហ្នឹងឯងអុយអានេះពេកអីប្រមាណវាចិត្តថត់ឲ្យអូនតែវាមិនថត់បានលុយផុតខាមអាចាយពេលយូរយូរគេអាប៉ះចំទឹកខ្មេះហ្នឹងហ្មងហ្នឹងហើយគ្នាឡៃហនដល់ហ្នឹងចាបងរឡាក់មកឡៃហនហ្នឹងទឹកអីហ៎អរបងដឹងតែនឹងទឹកខ្មេះប៉ុន្តែប្រយោលតែគាត់បើធ្វើពីទឹកធ្វើពីថ្នោតហ្នឹងណា
បាត់ដល់ឥឡូវបើសិនជាណៃពយល់ពីទឹកខ្មែរណៃពយល់ពីអីគេប្រាប់ពីគេគាត់ខ្ញុំអានោះរសជាតិជូរជួយគេយកទៅធ្វើទឹកខ្លួនញ៉ងរហទឹកខ្លួនមកប្រទេសកម្ពុជាហើយគាត់រហហើយគាត់រៀបរាប់អស់មកបន្តជួយពីគេខ្លះទឹកអីខ្លះអីខ្លះចឹងណាគាត់មកចាទឹកជូរជួយក្រៅពីទឹកជូរឆ្វានឹងទឹកអីទៀតអីចឹងទៅចាអរគុណច្រើនចឹងអ្នកទាំងពីររួមគ្នាធ្វើបានតែចំនួន1លានរៀលតែប៉ុណ្ណោះអូខេចឹងបកគោលបាទស្លាកទឹកប្រាក់រង្វាន់មួយលានរៀលជូនដល់អ្នកទាំងពីរវារំមិនដែរបាទអស់សบายចិត្តបងដោយសារតាថ្ងៃនេះមកឃើញថាភាពសบายទីច្រើនហើយយើងទទួលបាននៅទូវាមិនជារង្វាន់ដែលគេបានកំណត់មកប៉ុន្តែក៏ជាសមត្ថផលដែលពួកយើងធ្វើដែរអត់ទេបងកំណត់ទៅរង្វាន់ហ្នឹងក៏បងកំណត់ទៅ2លានយកលានទៅតែបងគេកំណត់4លានបើយើងយកបានវាសบายចិត្តចាចូលវារៈវិញមានអារម្មណ៍ថាសบายព្រោះលើកទី1របស់ខ្ញុំបងហើយក៏ទទួលបានបទពិសោធន៍ថ្មីថ្មីចឹងណាមុខកាមេរ៉ាចឹងអញ្ចឹងចាប់ពីគេហ្នឹងទៅវារៈទៅវិញអាសាភ្លក់ត្រីទឹកខ្មែរហើយបើសិនជាជោគជ័យអនាគតអាចយើងធ្វើគ្រូពីជាមួយគ្នាអត់ទេខ្ញុំមកខាងខ្ញុំមកខាងធ្វើជាមួយចុងភៅអូចាពាក់ព័ន្ធមហោបមហារបស់យើងពាក់ព័ន្ធជាមួយនឹងកន្លែងផ្ទះបាយនឹងឯងចាអូខេអរគុណដល់បងរ៉ូឡាក៏ដូចជាវិរៈធម្មតាសម្រាប់ការចូលរួមក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះធ្វើឲ្យបរិយាកាសកាន់តែរីសប្បាយរីករាយហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាទស្សនាតាមគណៈឋានប្រកាសជាពេញចិត្តជាមួយនឹងអេពីសូតដ៏ពិសេសមួយនេះអូខេអញ្ចឹងសម្រាប់កម្មវិធីរបស់យើងនៅក្នុងនេះផងដែរក៏សូមអនុញ្ញាតគោរពជំរាបលាជូនពរសំណាងល្អនិងជោគជ័យក្នុងការងារភារកិច្ចបាយបាយ